បាទសូមស្វាគមន៍ប្រិមិត្តមកកាន់ឆាណែលរឿងរ៉ាវតារាកាក់កបណាស់សំងំសំងំតារាចម្រៀងខេមខ្លាជាថកែនិងត្រៀមដំណើរការជំនួយដំបូងថ្ងៃនេះហើយមិនចាញ់មិត្តភ័ក្ដិរួមអាជីពប៉ុន្មានឡើយពេលនេះតារាចម្រៀងខេមបានបោះទុនបង្កើតជំនួយដំបូងរបស់ខ្លួនដែលត្រៀមនឹងដាក់ដំណើរការនៅក្នុងថ្ងៃទី28ខែតុលាឆ្នាំ2020នេះគេចាំបានថាតារាចម្រៀងខេមកាន់តែមានឈ្មោះបោះសម្លេងក្រោយពីលោកបានហក់ចូលក្នុងត្រណមថ្មីរបស់ផលិតកម្ម Galaxy Novatra ដែលលោកមានបទចម្រៀងថ្មីៗជាបន្តបន្ទាប់សុទ្ធសឹងទទួលបាននូវការគាំទ្រខ្លាំងពីសំណាក់យុវវ័យអ្វីដែលចាប់អារម្មណ៍បន្ទាប់ពីស្ងប់ស្ងាត់រឿងរ៉ាវដ៏ចម្រូងចម្រាសជាមួយត្រណមចាស់ខេមបានងាកមកចាប់ផ្ដើមជំនួយថ្មីគឺបោះទុនបង្កើតភោជនីយដ្ឋានដែលមានយីហោថា T&Y Restaurant មានទីតាំងនៅម្ដុំវត្តសំរោងអណ្ដែតព្រមទាំងចាប់ផ្ដើមដំណើរការនៅថ្ងៃទី28ខែតុលាឆ្នាំ2020នេះនេះជាលើកដំបូងតែតារាចម្រៀងសំឡេងស្អករូបនេះបានបោះទុនបន្ថែមចំនួនថ្មីលើអាជីពចម្រៀងរបស់លោកហើយបើតាមដំណឹងលោកចំណាយដើមទុនច្រើនគួសមនៅក្នុងរបរមួយនេះតែនៅក្នុងនោះក៏មានការចូលហ៊ុនពីសំណាក់មិត្តភ័ក្ដិពីររូបទៀតផងដែរមានការជូនពរពីសំណាក់មិត្តភ័ក្ដិនិងអ្នកគាំទ្រឲ្យរបរថ្មីរបស់លោកខេមមានដំណើរការរលូនល្អផងដែរ